บางคนนับเป็นมิตรปกไม้บางองค์จิติมิตรว่ายังบรรทอเตยกับอันตรจีตบาดแตะตองในการประกวดบาดกลาบาดตอดดันดามเปียนวันยูฟายูโรปาลิกแบบไรปลอดบาคือการจูบเนื้อระเวียงครมอังเลต่างปีในขนมประเทศเอสปานเนียติกรงบีบาวบาคือในกลาทานบาคือซันมาเนสบากรมต่างปีในไตรฝึกการประกวดปัจจัยให้เนี่ยกอมตรบานฟื้นดำนาตัวดอลให้บากลาทานนี้อาจตกเนี่ยกอมตรบานจำนวนประเมินใบปอนปี180ประมุนเนี่ยหายนี่มันแมนจิการจูบเนื้อระเวียงครมอังเลเลือกดำบงที่ปรุธาการประกวดแบบไรปลอดในเปลี่ยนอารมณ์นี้โดยเจียครมบาคือเชลซีทลอบยกชนะแมนเชสเตอร์ซิตี้ในแชมเปี้ยนลีกแบบไรปลอดการปีชนะปีปอนมาพายมวยบานในตีกรมฟอร์โตประเทศโปรตุเกสหายปีชนะกลายมาเตียดเชลซีโลกบานโยชนะอาร์เซนอลในขนมตีกรงบากูประเทศอาซาบาซองบานในขนมเปียนวันยูโรปาลีกแบบไรปลอดผ่องได้หายขนมนู้บาคือในขนมตีกรงมาดริดระบอบประเทศเอสปานลิเวอร์พูลบากว่าทลอบยกชนะสเปอร์ในแบบไรปลอดการปีชนะปีปอนบาคือดับประมวลผ่องได้เมนยูบานมาประกวดแบบไรปลอดนี้โลกบานโยชนะแต่เลือกรมอัตริติกบีบาวบาคือประปีตัวลงมวยการประกวดอย่างปีจึงดอลไลสเปอร์โลกบานโยชนะกรมบอดโดโมปีประเทศนอร์เวย์ปรำตัวลงมวยอย่างปีจึงสเปอร์จองเลือกเปลี่ยนระยะเปลบาคือจะเลือกดำบงระยะเปลดับประปีชนะตั้งปีชนะปีปอนประใบมอกบันไดบานเปลี่ยนเดไฮสเปอร์บาคือทลอบชนะเมนยูใบตัวหลังโซนในโอตราฟอร์ดไฮชนะมวยตัวหลังโซนฟื้นจะมาจากเตะไฮสเปอร์ชนะเมนยูบนตัวหลังใบในลีกครับจังในฤดูกาลนี้สเปอร์บาจูบจะมวยในเมนยูใบดองคือชนะทั้งใบดองแต่ใบดองนี่คือจะเลือกที่บ้วนในยุคนี้ถ้าตาบาคือสเปอร์อาจชนะจะเลือกที่บ้วนหรือก็เมนยูอาจโยชนะสเปอร์จะเลือกดำบงหรืออย่างน่าโปรธาใบประกวดในฤดูกาลนี้สเปอร์ชนะระหดแต่ใบดองเมนยูทลอบชนะเปียนยูโรปาลีกแบบปีปอนดับประปีปีปอนดับประใบบาคือสมัยลูกโจเซมาริโยหายชนะปีปอนอภัยมวยบาคือจันกรมบิยาเรียลบาดอยบาลเปหนึ่งตีบาคือดับตัวดับมวยตัวหนึ่งดับเป็นนู้นเนี่ยจำตีเดวิดเกียร์ตอดบาลอดโจลสมัยลูกโอเลกาเนอร์โซชาดักนอมเมนยูปัจจุบันบาคือโชว์ในเล็กดับประมวยในขนมตารางพรีเมียร์ลีกเมียน30ประมูลปันตุจำนายสเปอร์โชว์ในเล็กดับประปีในขนมตารางพรีเมียร์ลีกเมียน30ประใบปันตุอีกจังกรมบาคือจำนัดธนาเทียบในขนมลีกนี้บานเตโกจอจูบเนียในเปียนวันยูโรปาลีกแบบไรปลอดแต่มาดองเนี่ยชนะเปียนบายูโรปาลีกนี่หนึ่งบานสัตโจรวมประกวดบายูฟาแชมเปี้ยนลีกในฤดูกาลกลายให้ชนะนี้บาคือกรมอังเลเมียนปรามให้จังยังทาประมวยมองเตอมันดังทาสเปอร์หรือก็เมนยูจะกรมตีประมวยแต่บานสัตยูฟาแชมเปี้ยนลีกในฤดูกาลกลายสเปอร์ทลอบชนะเปียนยูฟาคัพนี้มาคือชนะมาปอมประมูลโดยจัดสมวยมาปอมประมูลโดยจัดสปีเป็นนู้คือยกชนะกรมวอลวอทำทอนแต่งปีเชิงปีตัวละมวยการปีสมัยมนุษย์เกี่ยวชโมทายูฟาคัพบ่าไฮเติบแต่ปีปอนประมูลเด็กเกี่ยวทายูฟายูโรปาลีกไฮเปียนนี้การประกวดแบบไรปลอดปีสมัยมนคือกีฬาปีเชิงปัญหาเหล่านี้กีฬาจะไปเชิงเต้คือจับแต่มาดองมันจะเลือกตีมวยเตะได้กรมอังเลจูบเนียในแบบไรปลอดบาคือการปีชนะปีปอนประปีปอนประใบเมนยูชนะเชลซีในแชมเปี้ยนลีกได้บาลเปนังตีในขนมตีกรงมอสโกประเทศรัสเซียเป็นนุจอนเทอริตอดอัดโจลให้ชนะปีปอนดับประใบปีปอนดับประบุนเมนยูชนะสเปอร์บาในแชมเปี้ยนลีกบาปีตัวลโซในขนมตีกรงมาดริดเป็นนุเกลากอมหามัดซาลาในโอริกีบาคือสุดเป็นโจตีบามือกรอบมันเนี่ยให้เชลซีชนะอาร์เซนอลบุญตัวละมวยในขนมตีกรงบากูประเทศอาซาบาซองในเปียนวันยูโรปาลีกบาเปนุเอเดนฮาซาร์ดสุดบานปีกรอบแต่มันในไอแต่มาดองสมจะจูนบางนาทาเปียนในกรมได้แต่ตัวบานเชิงไอคือแต่ตัวบานตักประจำนวนประใบเลี้ยน60 หมื่นบาทคือยูโรรองเชิงไอบาคือบุญเลี้ยน60 หมื่นยูโรแวะบุญกรมจงกรายบาคือปีเลี้ยน80 หมื่นยูโรแวะประใบกรมจงกรายมือเลี้ยน80 หมื่นยูโรหนึ่งแวะดับประมวยกรมจงกรายมือเลี้ยนมา20 หมื่นยูโรจังเตอจังเมียนในทากรมแต่ปีนั้นคือบานลุยบุญเลี้ยน60 หมื่นไอกรอนแต่ไปแจงยกเหล็กมวยคือประใบเลี้ยน60 หมื่นให้เปลี่ยนนี่คือบังการล้างกลางปีชนะมาปอมประมูลร้อยบาคือจัดสมวยหมกมันเลยมีอายุ54ชนะไม้ตัวสนิทจุนกรมได้บานเปลี่ยนนิชนานจังเกตโดยจะอินเตอร์มิลันฮองกระหอมลิเวอร์พูลจูเวนเตอร์นังอาติโกมาดริดบาคือบานจำนวนใบดองมาเนี่ยให้บาคือให้คลับได้ตัวบานเปลี่ยนนี่บาคือชนะมนคือกรมอัตแลนตาระบอบประเทศบาคืออิตาลีให้เนี่ยได้บานเปลี่ยนชราญจึงเกเตียด
បាទគឺក្រុមស៊ីវីយ៉ាបានរហូតដល់ទៅ7 ដងឯណោះបាទគឺបានរហូតដល់ទៅ2 ដង Spur បាទគឺធ្លាប់បាទគឺឈ្នះបាទគឺឆ្នាំ72និង84បាទគឺនឹងរងជើងឯកឆ្នាំបាទគឺ74ហើយ Man U ធ្លាប់ឈ្នះបាទគឺ2017រងជើងឯក2021ហើយ Man U ក៏ធ្លាប់ឈ្នះ Champions League ឆ្នាំ67 68 98 99 2007 2008ផងដែរក្រុមដែលបានពាននេះច្រើនជាងគេគឺមានតែអេស្ប៉ាញទេបាន14 ដងក្រុមអង់គ្លេសបាន10 ដងអ៊ីតាលី10 ដងអាល្លឺម៉ង់7 ដងហូឡង់4 ដងប៉ុកទុយហ្គាល់2 ដងរុស្ស៊ី2 ដងស៊ុយអែត2 ដងបែហ្សិកអ៊ុយក្រែននិងទូគីបាន1 ដងម្នាក់តែម្ដងអញ្ចឹងបាទឃើញថាយើងរងចាំទាំងអស់គ្នាថាតើបាទគឺ Man U ឬ Spur ដែលជាក្រុមជើងឯកបាទគឺ UEFA Europa League បាទគឺនៅឆ្នាំនេះបាទគឺកីឡាដ្ឋាន San Mamés បាទស្ថិតនៅក្នុងទីក្រុង Bilbao របស់ប្រទេសអេស្ប៉ាញបាទគឺជាអ្នកធ្វើជាម្ចាស់ផ្ទះផងដែរយើងទៅមើលគូប្រជែងរបស់ Man U លោកគ្រូមកពីប្រទេសអូស្ត្រាលីបាទសញ្ជាតិដើមអូស្ត្រាលីជនជាតិក្រិចបាទគឺលោកអេងកេប៉ូតូក្លូសដឹកនាំ Spur 99ប្រកួតឈ្នះ46 ដងស្មើ15 ដងចាញ់38 ដងសុទ្ធបាន179គ្រាប់របូតគ្រាប់បាល់148គ្រាប់យប់នេះគឺជាការដឹកនាំរបស់គាត់លើកទី100ប្រកួតបាទគឺសម្រាប់ក្រុម Spur បរិះអូស្ត្រាលីវ័យ59ឆ្នាំរូបនេះធ្លាប់ឈ្នះពាននៅអូស្ត្រាលីចំនួន2 ដងនៅប្រទេសជប៉ុនចំនួន1 ដងនិងនៅក្នុងក្រុម Celtic របស់ប្រទេស Scotland ផងដែរលោកធ្លាប់ដឹកនាំក្រុម Celtic បាទគឺ113ប្រកួតឈ្នះ83ប្រកួតស្មើ12 ដងចាញ់18 ដងសុទ្ធបាន284គ្រាប់របូតគ្រាប់បាល់8គ្រាប់លោកធ្លាប់ដឹកនាំក្រុម Yokohama របស់ប្រទេសជប៉ុនឈ្នះជើងឯក J-League កាលពីឆ្នាំ2018 2021បាទគឺពេលនោះបាទគឺដឹកនាំ100បាទគឺ61ប្រកួតឈ្នះ7 ដងបាទគឺសូវីតូបាទគឺស្មើបាទគឺ30បាទគឺ10 ដងបាទគឺចាញ់57 ដងសុទ្ធបាន313គ្រាប់របូតគ្រាប់បាល់200បាទគឺ8គ្រាប់ហើយលោកក៏ធ្លាប់ដឹកនាំនៅក្នុងប្រទេសអូស្ត្រាលីដូចជាក្លឹបប្រាបានីបាទគឺក៏ធ្លាប់បាទគឺសោះមែលប៊នបាទអញ្ចឹងគាត់ជាមនុស្សមិនធម្មតាទេសម្រាប់លោកអេងកេប៉ូតូក្លូសនេះគឺគាត់ធ្លាប់បានជោគជ័យហើយនេះគឺជាឆ្នាំទី2ដែលលោកមកដឹកនាំក្រុម Spur អត់ទាន់បានពានទេហើយយប់នេះគឺជាការដឹកនាំ Spur លើកទី100ប្រកួតនៅយប់នេះជាមួយនឹង Man U តើលោកអាចជួយបានបាទគឺពានមួយដែរឬយ៉ាងណាសម្រាប់បាទគឺក្រុមមន់ខ្នាយមាស Spur គ្រូទាំងពីរលោកអេងកេប៉ូតូក្លូសលោកបាទគឺអាម៉ូរីមបាទគ្រូរបស់ Man U បើចាញ់មួយណាគឺត្រូវតែសេចគេទៅដេញចេញមកបាទគឺអត់មាននៅកៅអីហ្នឹងទេកៅអីហ្នឹងគឺលែងនៅទៀតហើយអញ្ចឹងពួកគាត់គឺជាឱកាសចុងក្រោយសម្រាប់ពួកគាត់តែម្ដងឥឡូវយើងមើលកុមារទេពបាទរបស់ប្រទេសអេស្ប៉ាញបាទគឺចាប់ផ្ដើមមានឱកាសនឹងគេឈ្មោះល្បីល្បាញទៀតហើយបាទគឺកីឡាករយ៉ាមីនយ៉ាម៉ាល់បាទគឺឡាមីនយ៉ាម៉ាល់កីឡាកររូបនេះត្រូវបានក្លឹបសម្រេចចិត្តថាឲ្យពាក់អាវលេខ10ព្រោះថាលេខ10នេះគឺជាអាវរបស់លីអូណែលម៉ាស៊ីចឹងនៅរដូវកាលថ្មីទៅបាទគឺយ៉ាម៉ាល់នឹងពាក់អាវលេខ10ដែលមេស៊ីធ្លាប់ពាក់ហើយនឹងពន្យាកិច្ចសន្យារបស់គេរហូតដល់ទឹកប្រាក់1000 លានអឺរ៉ូឯណោះប្រសិនបើក្លឹបណាបាទគឺចង់បានរូបគេអញ្ចឹងលេខ10របស់មេស៊ីនេះគឺត្រូវបានបាទគឺម្ចាស់ក្លឹបបាទគឺនឹងឲ្យយ៉ាម៉ាល់បាទគឺពាក់ហើយបាទកីឡាកររូបនេះនឹងឈានចូលដល់វ័យ18ឆ្នាំនៅខែកក្កដាខាងមុខនេះផងដែរហើយក្នុងនោះផងដែរបាទគឺក្លឹបបានដាក់តម្លៃថាចុះកិច្ចសន្យារយៈពេលយូរហើយបើសិនបើអ្នកណាទិញផ្ដាច់កិច្ចសន្យាត្រូវចំណាយទុនរហូតដល់ទៅ841លានផោនឬក៏1000 លានអឺរ៉ូដើម្បីផ្ដាច់កិច្ចសន្យាបច្ចុប្បន្នបាទគឺឡាមីនយ៉ាម៉ាល់នេះក៏ពាក់អាវលេខ19ឥឡូវនេះគេនឹងអាចឈានទៅដល់ពាក់អាវលេខ10ដែលជាកម្ពុជាកីឡាបាល់ទាត់របស់អាសង់ទីនធ្លាប់សាងកេរ្តិ៍ឈ្មោះនៅក្នុងក្រុម FC Barcelona ដែលធ្លាប់ឈ្នះជើងឯកដូចជា La Liga 10 ដងបាទសម្រាប់បាទគឺមេស៊ីបាទគឺជើងឯកនៅ La Liga បាទគឺសុទ្ធបាន672គ្រាប់លេង778ប្រកួតហើយបានចាក់ចេញបាទគឺឆ្នាំ2022បាទគេឈ្នះជើងឯក La Liga 10 ដង Champions League 4 ដងនិងជើងឯកជាច្រើនទៀតផងដែរពានរង្វាន់បាល់ទាត់ FIFA Club World Cup បានធ្វើដំណើរទៅដល់សហរដ្ឋអាមេរិកហើយដើម្បីបង្ហាញជូនអ្នកគាំទ្រនិង fan ឲ្យបានដឹងបាទជាពិសេសទៅកាន់ទីក្រុង New York របស់សហរដ្ឋអាមេរិកបាទ FIFA Club World Cup នេះបាទគ្រងនឹងចាប់ផ្ដើមបាទគឺនៅខែបាទគឺថ្ងៃទី15ខែមិថុនានៅទីក្រុង New York New Jersey បាទគឺសហរដ្ឋអាមេរិកតែម្ដងហើយមានក្រុមចំនួន32មកពី6តំបន់ចូលរួមធ្វើការប្រកួតប្រជែង
សហរដ្ឋអាមេរិកបាទគឺមានទីលានចំនួន12ធ្វើការប្រកួត63ប្រកួតហើយនឹងបញ្ចប់នៅថ្ងៃទី13ខែកក្កដានៅបាទគឺកីឡាដ្ឋាន New Jersey Mainline Stadium តែម្ដងបាទគឺដើម្បីបង្ហាញខ្លួនយប់មិញបាទមានការប្រកួតលាមួយបាទទៅដល់ Kevin De Bruyne បាទគឺកីឡាករអន្តរជាតិបែលហ្សិកបាទគឺយប់មិញគាត់បានបញ្ចប់10ឆ្នាំនៅជាមួយនឹង Manchester City ដែលបានយកឈ្នះបាទគឺក្រុមបនមកបាទគឺ3-1បាទយប់មិញនេះគាត់ឈ្នះបានបាទគឺទទួលបាន3ពិន្ទុកីឡាករបែលហ្សិករូបនេះបាទគឺសុទ្ធបាន108គ្រាប់លេង10រដូវកាលហើយឈ្នះពាន19កម្មវិធីនៅ Etihad Stadium គាត់បានលាហើយបាទក្នុងវ័យបាទគឺ33ឆ្នាំបាទកីឡាកររូបនេះគឺជាកម្ពុជាកីឡាករបាទខ្សែបម្រើដ៏អស្ចារ្យរបស់ពិភពលោកហើយយប់មិញនេះបាទគឺអូម៉ាម៉ាម៉ូសបាទរបស់អេស៊ីបសុទ្ធគ្រាប់ទី8ឲ្យ Manchester City ចាប់តាំងពីមកចូលរួមកាលពីខែមករាមកផងដែរមានសំណួរសួរថាលោក Carlo Ancelotti បាទគឺអាចមានសមត្ថភាពបាទគឺឈ្នះ World Cup ជាមួយនឹងក្រុមជម្រើសជាតិបាទគឺប្រទេសប្រេស៊ីលឬយ៉ាងណាព្រោះថានៅលើផែនដីភពផែនដីយើងនេះមានតែគ្រូ2ទេដែលឈ្នះជើងឯក Champion League ផងនិង World Cup ផងប៉ុន្តែលោក Carlo Ancelotti នេះគឺគាត់ឈ្នះ League កម្ពុជាទាំង5របស់អឺរ៉ុបដូចជា League អង់ Serie A La Liga Bundesliga Premier League គាត់ឈ្នះអស់ហើយគាត់ឈ្នះ Champion League ទៀតតើឥឡូវនេះគាត់ទៅដឹកនាំក្រុមជម្រើសជាតិបាទគឺប្រទេសប្រេស៊ីលអាចក្លាយជាគ្រូទី3ឈ្នះជើងឯកបាទ Champion League ផងជើងឯក World Cup បានដែរឬយ៉ាងណាសម្រាប់បាទគឺលោកបាទគឺ Carlo Ancelotti នេះបាទគឺដែលចាត់ទុកថាជាមនុស្សខ្លាំងអញ្ចឹងខ្ញុំបាទសូមបង្ហាញជូនបាទគឺបរោះដែលឈ្នះបាទគឺជើងឯកពិភពលោកផងជើងឯក Champion League ផងបាទគឺលោក Marcelo Lippi នេះគាត់ដឹកនាំក្រុមសេបង្កង់ Juventus បាទគឺឈ្នះជើងឯកបាទគឺពិភពលោកឆ្នាំ2006បាទហើយជើងឯក Champion League ហ្នឹងនេះបរោះជក់តាស៊ីហ្គាទេអញ្ចឹងបាទគឺគាត់ជាមនុស្សទី1បាទគឺដែលឈ្នះជើងឯក Champion League ផង World Cup ផងឥឡូវយើងមើលមនុស្សទី2លោក Vicente Del Bosque បាទគឺគ្រូរបស់ក្រុម Real Madrid នេះគាត់ឈ្នះ Champion League ជាមួយនឹងក្រុម Real Madrid គាត់ឈ្នះ World Cup 2010ជាមួយនៅប្រទេសអេស្ប៉ាញអញ្ចឹងយើងមានសំណួរសួរថាតើលោក Carlo Ancelotti អាចក្លាយជាគ្រូទី3នៅលើផែនដីអាចឈ្នះ World Cup ផងនិង Champion League ដែរឬយ៉ាងណានេះគឺជាសំណួរដែលត្រូវសួរទស្សនិកជនជួយ comment ផងហើយ World Cup ឆ្នាំ2026លេងនៅសហរដ្ឋអាមេរិកមិចស៊ីកូនិងប្រទេសកាណាដាកម្ពុជាកីឡាករអ្នកចាំទីរបស់ Manchester City ត្រូវបានគេដំណើរថាជាអ្នកចាំទីអស្ចារ្យនៅក្នុងសម័យ Premier League ដែលគេបង្កើតឡើងតាំងពីឆ្នាំ1992-93កីឡាករបាទគឺ Anderson នេះបាទគឺកម្ពុជាហើយបាទគេចាត់ទុកថាជាអ្នកបាទគឺនាំមុខពូកែបាទនៅក្នុងក្របខ័ណ្ឌ Premier League បាទគឺទី1គឺ Anderson ទី2បាទគឺកីឡាករ David Raya របស់អេស្ប៉ាញនេះគឺគេចាត់ទុកថាជាអ្នកចាំទីកម្ពុជាបាទគឺបន្ទាប់ព្រោះថាគាត់បាទគឺ clean sheet និង save បាទគឺជួយសង្គ្រោះគ្រាប់បាល់ហ្នឹងគឺបានច្រើនតែម្ដងហើយមួយទៀតបាទតារា World Cup ឆ្នាំ2022របស់អាហ្សង់ទីនបាទគឺ Martinez បាទកីឡាកររូបនេះក៏ចាត់ទុកថាជាកម្ពុជាកីឡាករអ្នកចាំទីនៅក្នុងក្របខ័ណ្ឌ Premier League បាទគឺពេលបច្ចុប្បន្នផងដែរបន្តមកទៀតបាទពីអតីតកាលគឺ David Seaman របស់ Arsenal បាទក៏ជាកម្ពុជាអ្នកចាំទីដៃស្អិតផងដែរលេងបាន562ប្រកួតឲ្យ Arsenal ពីចន្លោះឆ្នាំ90ដល់2003អញ្ចឹងទៅឈ្នះពានច្រើនហើយ clean sheet រហូតដល់ទៅ238ប្រកួតឯណោះមួយទៀតបាទគឺ Peter Schmeichel បាទកីឡាករដានម៉ាកវីរៈបរោះរបស់ Man U ហ្នឹងបាទគឺសិតតែពូកែហើយលេង398ប្រកួតឲ្យ Man U ពីចន្លោះ91ដល់99អញ្ចឹងទៅ clean sheet 180ដងឯណោះអ្នកចុងក្រោយគេគឺ Sai Given បាទអតីតកីឡាកររបស់ Newcastle United និងក៏ប៉ាកែដែរបាទលេងពីឆ្នាំ97ដល់2009 clean sheet បាទគឺ132ដងឯណោះអរគុណរឿងរ៉ាវកីឡាព្រឹកនេះបានឈានមកដល់ទីបញ្ចប់បាទយើងត្រូវហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមាំមួនបាទបងប្អូនជៀសវាងឲ្យឆ្ងាយការសេពគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់លោកអ្នក